រិកិរិយាអ្នកមសក្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភាអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៃនៃយធម៌ទាំងពួងដោយប្រប្រេចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយចឹងថ្ងៃនេះថ្ងៃអង្គារ13រោចខែពិសាខឆ្នាំរោងឆោសាពុរសករាជ2565ត្រូវនៅថ្ងៃទី4ខែមិថុនាឆ្នាំ2024ចឹងសាមញ្ញបានដាក់ញោម2នាក់ដើម្បីឆ្លើយសំណួរក្នុងមេរៀនមិនមែនសំណួរប្រចាំសប្តាហ៍ទេមេរៀនយើងដែលរៀនមកដល់ការចែកចេតសិកជាមួយនឹងវេទនាឥឡូវញោមមកបងតារាមុនគេបកស្រាយហេតុផលនៅគណៈបោកស្រាយកន្លែងវិរិយៈគណៈឆន្ទៈទៅលំចាស់ទីបោករយៈមុនណាទៀតវិរិយៈវិរិយៈណាគេខ្ញុំគេជន់វិហរិេយៈណាគេសមបិញងអ្នអការផ្ម្មសណ៍អាីយខ្ញុំរើសក់ឯងណាខ្ញុំសក់ឯងតាអស់សបាយមិនជាប់មិនបយកងខ្ញុំសុកឯងនៅឯឆ្លើយឆ្លើយបងបើកមីនូតឲ្យហើយសូមអេដមីនយើងជួយមើលមីនូតផងណាបងប្អូនណាគាត់ភ្លេចភ្លាត់ក្លែមស្មារតីបើកមីនូតឯងតោះបើកចុះបងសុកឯងចាចាលោកគ្រូខ្ញុំអញ្ចឹងខ្ញុំនឹងមកសកលលំចាំម្ដងទៀតខ្ញុំប្រែលេងខ្ញុំចឹងខ្ញុំសូមបកស្រាយនៅវិរិយចិត្តសឹកដែលជាសោមនស្សទោមនស្សនៅឧបេក្ខានៅក្នុងវិរិយចិត្តសឹកនេះអាចប្រកបក្នុងចិត្តទាំងអស់ចិត្ត3ដួងឬ105ដួងហើយដោយសោមនស្សនោះគឺមាន61ដួងគឺមានកាមសោមនស្ស17ដួងនិងឈានសោមនស្ស44ដួងអាចចំណាយទោមនស្សទាំង2ដួងគឺសុទ្ធតែមានវិរិយៈទាំងអស់អាចចំណាយនៅក្នុងឧបេក្ខាវេទនាវិញមាន42ដួងដែរដែលវិរិយៈប្រកបជាមួយនៅក្នុងនោះមានកាមឧបេក្ខា19និងឈានឧបេក្ខា23អគ្រូទទួលបានលោកចាស់ព្រោះលើបងណែកាមអបេខា19នឹងឈានអបេខានឹងជាប្រភេទថា23នេះបាយណែប៉ុតណ្ណបាតាំងខ្សែខ្សែទាំពងអីរស់40ប៉ុណ្ណាសាមណោះមិញមែនអាខ្សែអត់តានកាមសាមណោះមែនកាមសាមណោះ17ដួងហើយជាណាសាមណោះមែន44ទាំងអស់ហើយសរុបទាំងអស់61នៅក្នុងសោមនស្សដែលមានវិរិយៈប្រកបជាមួយ61ណាអូខេអញ្ចឹង
ញោមបូកចូលគ្នាមកនេះ2 61បូកនឹង42ម៉ាន103 103នឹង2 105ត្រូវហើយចំនួនគឺស្ដាំ105ចឹងចំនួននឹងត្រូវហើយអូតាចឹងប៉ុណ្ណឹងណាក្នុងវិទ្យាចែងបងតារាចឹងលោកចាស់ឆន្ទៈកើតនៅក្នុងចិត្តសរុបទាំងអស់បានតែ69ដោយពិស្ដាដោយសង្ខេបនិងពិស្ដា101តអត់នៅសល់20ដងនោះអត់កើតទេចន្ទៈដូច្នេះនៅក្នុងសោមនៈសោមនោះសោមនោះជាកាមាវិចារៈមាន16ដងបានថានៅក្នុងអកុសល4ដងនៅក្នុងកាមាវចរៈសោភណៈ2 12ដួង10អូ12ដួងវាត្រូវ16ហើយមហកតចិត្តសោមនោះមានណារោមសិនចាំខ្សែឈានចិត្តមាន44នំចាស់ឃើញណា44នំចាស់សោមនោះ44នៅក្នុងឈានចិត្តបាទអញ្ចឹង16បូកនឹង44វាទៅជា60ណាហើយនៅក្នុងឧបេក្ខាណាឧបេក្ខាមាននៅក្នុងកាមាវចរៈហ្នឹងស្រងអស់មាន16ដែរចាអូយ16ហើយនៅក្នុងឈានចិត្តមើល16អានោះវាមាន10 11បូកនឹង12 16បូកជាមួយនឹងអានោះវាទៅជា10 13 11 11បូកនឹង12 23 23វាទៅជាម៉ានសាយម៉ាជនប់លំចាស់ជប់លំចាស់សនឹាងមវាបួនណាសាមបួន39អត់ពេត្រលូវខ្លចះាស់ពេលខ្លះសាមត្របូួវនត្រថូាវលេតាបសងាមបួនត្រូវត្រូវត្រូវ39ណាត្រូវហើយចឹសងានមៅក្នបុងួនសោមនោះមាន60ឧបេក្ខា39ទាំងតូចមនោះ2ទាំងអស់101ម្ចាស់ណាបានមកចាណាចំនួនហ្នឹងត្រឹមត្រូវណាបងហ្នឹងអញ្ចឹងសោមនស្សមានកាមសោមនស្ស16ឈាននៅពេលខាម23 39តាចាប់ហើយញាតិញោមមានអ្នកមិនតាន់ទេរាប់ចស្ាក់រាប់ក្សរិោនបន្តែសមការណាកណាតាន់នេះវិញអញ្ចឹងខ្ញុំហេងណៃសមការកមិនណារាប់សមការកណារអត់រាប់អញ្ចឹងផងកណារាប់ចេះចាក់ក្រោចិត្តសឹកដែលវិរិយៈដែលកើតជាមួយសោមនស្សបាន29ជាមួយតោមនស្សបាន2ជាមួយឧបេក្ខាបាន42ទាំងអស់បាន73ដួងអាហ្នឹងជាសង្ខេបណាពុស្ដាកណាបូក40ត្រូវអត់ចាក់ក្រោកណាបូកចេះក្នុងសោមនស្សវិរិយៈក្នុងសោមនស្សកណាយកលោភៈ4ហសិតបាតៈសោមនស្ស1កាមា
វជ្រសវនៈចិត្ត12ហើយនិងមហកតៈជាសោមនស12វា29ចក្រោដខ្ល់ញុពំេលវិរិយៈក្នុងតោមនស2ទៀតហើយនិងវិរិយៈក្នុងឧបេក្ខាកណារួមចេលោភៈមូលចិត្តជាឧបេក្ខា4មោហៈអស់ចក្រោ2ដួង6បូកនឹងមโนទ្វារាវចរចិត្ត1បូកនឹងកាមសោភណចិត្តជាឧបេក្ខា12មហកតៈជាឧបេក្ខា15លោកុត្តរចិត្ត8ឬក៏40កណាបូកចុងកណាផ្ទៀងទៅត្រូវរបស់កណាដល់ពេលចឹងកណាចង់វល់ដែរចក្រើត្រូវអត់ចក្រើអូនហេងអូនហេងមិនថាមโนទ្វារាវចនៈមានសន្តិដែរអូនហេងមโนទ្វារាវចរចិត្តនៅអានឹងជាឧបេក្ខាឧបេក្ខាមានសន្តិចិត្តបាសត់ត្វរតោាវិរថិាយៈបងបាត់រោមអូរោវិរិយៈអត់ទេខ្ញុំវិរិជយាៈវិរិយៈតាអដល់ពេលវិអញ្រចិឹងយៈបូកទៅត្រូវអត់ចក្រោដល់ពេលយើងរាយអញ្ចឹងយើងរាប់សង្ខេបប្រវេទនាអត់ឃើញទេព្រោះនៅក្នុងលោកអន្តរៈអញ្ញោមរាប់សង្ខេបចេញវេទនាពីណារាប់មិនបានចេញវេទនាសោមនស្សពេខាតើរពុស្តាមានចេញវេទនាហ្នឹងខ្គញុណំៈររាប់ពុស្តាក៏បានដែរចាស់គ្រូហត់តថែម40នេះនឹងដក8ចេញថែម40ស្មើនឹងវិរិយៈស្មើនឹង100 105ដូចគ្នានឹងចាស់គ្រូហ្នគឹងណៈហើយយក2យក105មួយយក73មួយគណៈយក73បូកនឹង8បើគណៈយក105បូកនឹង40គណៈបូកអញ្ចឹងចាស់គ្រូខ្ញុំ73មិញខ្ញុំរកលោកកតរៈបោកម៉ែមិនចេញ73ឥឡូវគណៈបូកជាសោមនស្សបាន29តោមនស្សបាន2ហើយនឹងជាឧបេក្ខាបាន42អានឹង73ណាដល់ពេលគណៈបូកយក105គណៈដក8ចេញបូក40ស្មើនឹង105ត្រូវអត់ចក្រវីដេអូណត់យល់សោះបច្ចេកទេសវានេះទផ្សេេងស្មៗាខ្ញុំនឹកឆ្ងល់ញោមរាប់មិនបានចេញ73អត់រាប់លោកកតរៈនេះញោមគណៈអាត្មាស្ដាប់អត់ខ្លោចក្រុមតាមស្ដាប់គាត់ឆ្លើយគាត់ថាលោកកតរៈវេទនាជាឧបេក្ខាទាំង40ដួងគណារលរាប់លោកកតរៈជាឧបេក្ខាចក្រោឯខាសមោកមលនោកស្សកតរៈនោះខ្ញុំ32ឧបេក្ខហាើយដល់8ដួងតាគាត់រាប់ខុសផងហ្នឹងដល់យកសោមនស្សដល់32ហ្នឹងឡើងលើសហសើយោមនស្សមាន29តាអត់មាន32ផងណាកពត្ីរៈក្ចិនុត្ងតលោកកតពីកៅពួកអីក្នុងវិរិយៈក្នុងវិរិយៈចិត្តសឹកហ្នឹងយើងមិនហើយយកជាឧបេក្ខាផងជាសោមនស្សផងជាតោមនស្សផងអញ្ចឹងយើងយកកលែងជាសោមនស្សហ្នឹងខ្ញុំហៅបាន29ជាឧបេក្ខាបាន42តោមនស្សបាន2អញ្ចឹងបាន73ដល់ដល់ពេលកណាដកចង់យក105កណាហៅទៅដក8ចោលបូក40ទៅជា105ឥឡូវអញ្ចចឹាំងខ្កញុណំាបាញ់ប្រកេនមកចាស់គ្រូកុំឲ្យខកមកកណាធ្វើសម្រាយយប់មិញដល់ពេលអញ្ចឹងចាំកណាប្រកេនចាស់គ្រូតតមើលហ្មងចាស់គ្រូមកមិនជ
lại cô không bông mấy ban tờ nào và đại tư chánh kri nào là cái na xuống chắc rồi lô có trả chế ốp bệnh khá chế xong nó chắc rồi. phải bay trao ấy lô có trả miền bay cái hình chăng mà đấy mà mình tạm nhôm làm tới để đặt sợi toàn á chăng Chăm cái nào ban món chắc rồi ban bọc kênh chắc rồi món. mình nông cầm của bạn đấy ai nhẹ nông cầm chơi mơ Nè và ta lấy phần nắng lại lồng chặt luôn thôi trong thực dạng lồng chặt luôn thà lực nông lô có tài năng miền OPK hay có mát sau một nó có mát được phần nắng lồng chặt luôn nó miền xàm pi ở bề kha miền bầm bay nào ở con chặt luôn dừng rộp ta giờ ta chiên đó bay buôn đón xàm pi bay năm đón sai sập dừng rộp ta giờ ta chiên mình chôn thế mình còn vô OPK từng sai sắp lùng chặt rồi năng này còn gì chẳng mày đó mình thôi ta à, nhóm chân thèn đồng cha sao một ca tiền à nơi không lâu có trạm bay nắng bây giờ họ chạy kia sao mà nói nó ok khá nhưng cha chạy với tiền bây giờ họ bay chẳng tuần nó ngày rõ trên đây rồi về tình yêu khởi chẳng hạn trời chạy tình bây giờ à năng lại nâng lại giờ tại là dân họp bữa đa bạn chơi bữa họp chơi xong khai bạn chơi gì của lúc cột đã như họp xong khai nước ba năm bảy gì hay trận với ba sập muối nó không lúc ở dạ lúc cột đã bảy muối tiết với ba buồn mà bây giờ dân họp bạn chơi gì xong khai bữa tiền cái này dân khuyên chẳng tiền Nhưng rồi bây giờ chân thấy tờ rõ bước ra rõ về tình yêu đấy mà pháp rõ về tình yêu rõ dừng khai rõ trời tệ rõ khóc nhóm sắp ấy rõ miền ấy à cái nào sai cũng luôn một trăm cái này để dương trong rộp về cái này luôn một trăm bất cần chuyện trong cái này được hai cái trong rộp thằng hai luôn cha thả mà ta dương ai sao là mất hai bất cần chỉ dương rộp với thằng hai còn bảy đường nó với ai kia kia xong nó xem còn bảy đường không nó kia ok tha xem bảy đường không mà nên luôn một trăm thì của tha biết có cả làm phim hai của sao luôn nam ngồi trong cái bất cần chỉ ở bất cần ai sao là mất hai vì ai ban công ty tầng bảy đường nó ăn được một trăm bây giờ ông rộm chẳng bà rộp chùm luôn chết châu cái này lời chùm luôn chết đấy à của ấy mà xin chỉ phần khác cũng có thể chấp ba trong buồn luôn nhưng vậy luôn nó với ai chia tha và xin chỉ phần hai của sao sao mà nó chứ vậy luôn nó ai chia sao mà nó cũng không đã bởi chia mà hai của sao nó chịu về hai chứ vậy luôn nó chịu về hai đang nên lùng chân nhà vô chứ không này mình ơi mình đã lùng chân cô bị ác chấm ba ai chạy mười ngàn mà thế này không phải bị ai sợ lạng bàn cho này không chặt luôn tam bất ca để rồi chiên nắng cứ lộ rọp đài này ăn chiên bộ ăn chiên đã dừng ăn rọp ăn chiên chẳng dừng rọp chẳng về rọp ăn trời để cầm nát bàn ta chỉ sau mà nói được về khá dừng cầm nát từ rọp ăn chiên để tao nâng bày tệ để tao nâng sọc khảo hay cho nâng nâng lộ cật ra bấy miền
៣តិមានសុខៈឯណាមកដូច្នេះយើងរាប់អញ្ចឹងហេតុអីបានយើងរាប់អញ្ចឹងបានវារកវេទនាអត់ឃើញណារកអង្គឈានដែលជតាវេាទយល់ថាបើសិនជាយើងរាប់ឈាមដោយលោកម្ចាស់មានសេរមិនអញ្ចឹងតាមប៉ុណ្ណអញ្ចាឹងមិនអាចដែលសន្មតបែបហ្នឹងឯងលោកម្ចាស់ណាអាចអចត់ាំដែលយកបានអត់ដែលឃើញចែកអញ្ចឹងអត់មានចែកប៉ុណ្ណឹងអបអរសាទរច្បាស់អញ្ចឹងហើយប៉ុណ្ណឹងអបអរសាទរម្យ៉ាងទៀតលោកកតរៈដែលលោកដាក់សង្ខេប8នេះហើយនឹងរាប់ចំនួន7សង្ខេបមាន89ដែលលោកឲ្យរាប់8ក្នុងលោកកតរៈហ្នឹងគឺ8ហ្នឹងលោករាប់ឲ្យស្គាល់ពីព្រះអរិយបុគ្គលមាន8ពួកចែកឲ្យបុគ្គលមាន8ឲ្យស្គាល់ព្រះអរិយបុគ្គលទាំង8ពួកប៉ុណ្ណោះប៉ុន្តែនៅពេលលោកកតរៈកើតឡើងអត់មានលោកកតរៈសង្ខេបទេអត់មានព្រះអរិយបុគ្គលសម្រាប់លោកកតរៈសង្ខេបនឹងទេអត់មានសម្រាប់សត្តាបតិមិសត្តាបតិផលហើយអត់មានឈានចិត្តនឹងអត់មានទេគឺត្រូវព្រះអរិយបុគ្គលទាំងអស់ត្រូវតែសម្រេចឈាននៅក្នុងលោកកតរៈទាំងអស់ហ្នឹងឈានត្រូវតែកើតឡើងអត់មានសម្រេចឲ្យសង្ខេបសម្រេចឲ្យពិស្តារទេណាឈានលោកយៈអាចលោកមិនសម្រេចទុក្ខវិបស្សកៈលោកអត់សម្រេចឈានលោកយៈតែលោកកតរៈគឺត្រូវតែសម្រេចឈានទាំងអស់ចឹងរាប់8ហ្នឹងគ្រាន់ឲ្យលោកចង់ពយល់ពីព្រះរិយបុគ្គលមាន8ពួកឲ្យយើងយល់ប៉ុណ្ណោះតែសម្រេចមែនតែនសភាវៈដែលកើតក្នុងការសម្រេចធម៌គឺសម្រេចជាប្រភេទចិត្តដែលពិស្តារទាំងអស់ចឹងព្រះរិយបុគ្គលសិតតែសម្រេចឈានក្នុងលោកកតរៈទាំងអស់ទោះបីសកខវិបស្សកៈក៏ដោយនេះថ្មបច្ចៈនៃមេទៀតណាអាយុបានអរគុណលោកម្ចាស់ព្រះបន្តទៅទៀតយើងចូលនៃទី4ណា2.4ចេតសិកដែលកើតរួមនឹងវេទនា5ជាងវេទនា5ណាគឺយើងដឹងហើយវេទនាទាំងអស់មាន5ហ្នឹងឯងអញ្ចឹងគឺសัพพចិត្តទេសាធារណៈ6វាវេទនាខ្លួនឯងមួយអញ្ចឹងចេតសិក6នេះកើតរួមនឹងវេទនាបានទាំង5ហើយយើងឃើញហើយកើតនៅក្នុងសុខវេទនាក៏មាន6ហ្នឹងកើតទុក្ខវេទនាក៏មាន6ហ្នឹងកើតសោមនស្សក៏មានប៉ុណ្ណឹងទោមនស្សបេក្ខាបាន6ហ្នឹងទាំងអស់ចេតសិកទាំង6ហ្នឹងមាននៅក្នុងវេទនាទាំង5ហ្នឹងទាំងអស់តាមសំគាល់ទៅណាដោយសុខវេទនា1ទុក្ខវេទនា1សោមនស្សវេទនា62ទោមនស្សវេទនា2ឧបេក្ខាវេទនា55ហ្នឹងហើយអញ្ចឹងក្នុងចិត្តទាំងអស់គឺមានសัพพចិត្តសាធារណៈទាំង6ហ្នឹងទាំងអស់អត់ដកទេណាពី 2.5 ចេតសិកដែលមិនកើតរួមនឹងវេទនា1ណាគឺមានវេទនា1ចេតសិកខ្លួនឯងហ្នឹងឯង
នឹងចេតសឹកនឹងមិនកើតជាមួយវេទនាណាមួយឡើយពីព្រោះខ្លួនឯងជាវេទនាចេតសឹកចប់វេទនាសង្កហៈតែឯងចប់ដោយបរិបូរមានយោមមានអីឆ្ងល់បន្ថែមក្នុងវេទនាទេឯងមិញខ្ញុំចន្ទហេងស្ញាមកមានអីតវ៉ាទៀតទេខ្ញុំចន្ទហេងចិត្តណាននៅអស់ចិត្តហ្នឹងហើយចាស់ក្រើចាំចាស់គ្រូប្រៀនហាចាំចាស់គ្រូបយលកណានតិចកណានហ្មងបច្ចទៀងឲ្យដកឲ្យនៅខុសទៀតអញ្ចឹងកណានអត់យល់ទេអឺចេះតែមកពីខ្ញុំនេះឃើញខ្ញុំទៅសេក្នុងហ្នឹងដាក់ថាសោមនស្ស29ហ្នឹងលោភៈ4ហសិតបាទ71កាមាវិរៈសោភណៈ12មហកតៈសោមនស្ស12អត់រាប់លោកុត្តរៈផងហ្នឹងកណាយកលោកុត្តរៈនឹងជាឧបេក្ខាក្រមវិញអញ្ចឹងក្រហ្នឹងហើយខុសហើយយកលោកុត្តរៈពេខាមិនកើតយកពេខាទាំងអស់អត់ត្រូវទេលោកុត្តរៈក៏សោណោះ32បាទណាហ្នឹងហើយអំណោះ32បាទខ្ញុំដាក់ចពូេលខពេាមខានា8ដែរកាត់សោណោះដាក់ចូលពេខាទាំងអស់ហ្មងញោមយេម្យ៉ាងដែរម្យ៉ាងចដែាប់រលបេខស់រយៀើងងវាខុសចាហ្នសឹងក្រោយខុសទេញោមមកយកទៅដាក់អញ្ចឹងទេណាអរគុណចាសក្រោយហ្នឹងត្រូវទាញយកទៅដាក់នៅក្នុង29នោះថែមតែ4ទៀតមកហ្នឹងអមែនថែមតែ4ទេថែម32តាមម្ដងនោះហ្នឹងហើយពេលខាតែ8បានហើយហ្នឹងចប់នឹងមិនត្រូវចប់ណាប៉ុណ្ណឹងឯងអូខេចឹងញោមចន្ទែនទៀតមានអីលោកម្ចាស់កណាដែលអត់សូវតន់ណាវេទនា5ទៀតវេទនា5អត់តន់មិនសួរមែនចង់អត់តន់មិនអត់តន់លោកម្ចាស់សំដែងមិញថាទុក្ខវេទនាមានចិត្ត16វាវេទនាហើយទុក្ខវេទនាក៏ចឹងដែរម្ចាស់សោមនស្សទៀតសោមនស្សសមណោះយាវេទនានឹងវាប្រកបជាមួយអាចិត្តនឹង62នឹងឯទៀនសមណោះទី62នឹងទៀនអ62ណាសោមណោះ62សមណោះទៀនបេខា55មិននិយាយហើយតើមិញវិញញោមកណតាើវាអសិយយល់អា62នេះ62 55អសិយយល់ទេយើងត្រូវដឹងថាសัพពចិត្តសាធារណៈកើតនឹងចិត្តបានមែនទេញតោែមក្នុចងិត្តចិត្តបាន89ឬ121ចា៎បើវាកើតបានទាំងអស់អញ្ចឹងមានតែប្របាយមិនយកទាំងអស់មកនិយាយមកមានបាក់អីគិតចិត្តម្ដងមានវេទនាទាំងអស់12ហ្នឹងគឺសោមនស្សអញ្ចឹងនៅក្នុងហ្នឹងมันមានសัพពចិត្តសាធារណៈការជ្រួមទាំងអស់អញ្ចឹងមែនទេកណាអញ្ចឹងសោមនស្សក៏អញ្ចឹងឧបេក្ខាក៏ដូចនោះបានកណាយល់ទេ
lại nó vô tha sao bị chết sa thiên lại chết sa nó nguyên miên không chết tăng ở có vấn đề là sao mình nói hay nó tô mà nó opk khá nít cái nào nữa suy vô thì mà đang bây giờ tham mày chứ đi nhau nhưng mà giờ lại mấy mà anh giờ tầm nuôi nhau nó anh giờ lại mấy bởi vì có tập anh chẳng chẳng giờ mày tiệt mới sọc mới tục của về tình nế tục của về tình nế sọc của về tình nế sao mình nói mới là nó không cần nào sao giờ lại tiếp cần nhớ nào giờ lại nhớ là nhớ giờ lại cần nào vô khơi tha sao mà nói sọc về tình nế học sập pram nó về miền sao mà nói và còn đang nông nông chìm bụng học sập pin nó về miền sao mà nói được nông nông mùi hay tô mà nói nó về miền tô mà nói mỗi opk về miền opk mỗi là nông nông chắc nghe tiếng lập trẻ không thể nào lập trẻ sắp phải chất sao mày tiền nào tao học về bơm này vì bên bên chà tranh bên tờ đi dừng bánh bằng dễ vậy vì bên tờ đi còn ai nhưng mà này chứ bên tờ chà sao chà bên tờ đi bên này khác bên sao mà nó bên tờ đi tục tục tô mà nó bên sau bên tờ đi ấy to lắm hay bảo bên sao phải chất sao thì nay phải cá cốc chất tăng tài sản buôn năm rồi mà phải mua hai lắm nhưng độ tạo bên tờ đi năng tranh tới ban này tha à bảo buôn với phục vụ cọp cho mình bên tờ đi tăng o năng sao mà nó có miên ở p kha có miên tôi có miên sóc có miên miên tăng o tô mà nó có miên chẳng là phần mối nó cứ đưa sang chút cho mối nâng về tình đi tiền pram nâng mỏ tại về tình đi nhưng nó bên pram này này đó Chà là chà chẳng ban tha sao bị chất sao thì lại tem phần mối đô nâng miên phải khác pha xạ chết tình này cả ta chỉ về tình tri mình đã sạc ra tem phần mối nâng cứ về phần cóp chúng về tình đi tiền pram nâng mỏ chẳng á đấy. chà chà vô lại chàng luôn rồi ông cần tiền Ok. À, nhiều tiền tiền mẹ nè. À, ấy nữa. thay bom thải vô tha sa bị chất sa thiên lại chết sầm qua lắm mình cài rộp chất tăng phạt sầm vốn đuông rưm rồi phải nguyên vùng vùng Dạ, à, vô lại nằm hạt tiền. à. Nhiều mã rộng chứ bà hôm nay mã rộng. Cái ná nó lên lát lắm chắc chút miền sĩ bá chút ăn sĩ bá Mà nhóm thằng ngày nay tập bọn mình nó lưu mòn tiếng đất mà nè dạ cả tôi ta lấy dân chập này về tình yêu bà nét dân chỗ sang cả hạt mày ô nâng tây tiện toàn bà hỏi nên ta đang bị tiện chăng ta đang nét ở bên bãi nơi thế tarang tiến chạy pro nâng nhưng mà về tình yêu với miền pram nâng ấy sọc sọc của về tình yêu nên chưa được sắc chưa được sắc của mùi của mùi này ý kể nhà nhóm của mùi chưa được sắc nâng ta ráng về tình yêu ca cho mùi nâng chưa được sắc chẳng của mùi này chưa được sắc ấy kể sắp cái chất tạo ra thế là nào quá lâu nè chắc về về tình yêu luôn ai tập có về tình yêu có sao bị chặt xa tiền nợ của mối sao người mà Việt nó sao về tình yêu miến xa sắp bà mối chết được sạc cao cho mối chết được sạc xa sắp bà mối chẳng nhộm chạm mất nữa xa bà mối mình ấy khá rõ bà nế
ដកអីគេនេះឥឡូវរករាប់ដកទៅដកអីគេ46នេះលឿនជាងដក5ចៃអេដក6ដក6លោកម្ចាស់ដអកដកតូ6ចាក់ដាក់4ដកហតើូយនចឹងតុកៈ4វិចិកិឆា1វិចិកិឆា1ហើយនឹងតូមនោះតោសវេទនា1ហើយនឹងវេទនាខ្លួនឯងវិនិ1យ1ទៀតខ្លួនឯងមួ1យចាក់តកទេចមាតុមមួយចាក់តកៈ4វេទនា1វិចិកិឆា1 6តោមនោសវេទនាមាន21ចេតសិក21ចេតសិក21នៅអានក្នេនះុងវាតិចអញ្ចឹងយើងរាប់មក21អីគេអញ្ញសមាណាមែនអញ្ញសមាណាចេអតសិក11លោកចាស់ុមយួយវាវាវេទនានិងបេតិនេះតិនឹងណាវេទនាអកតោសលចាចតេតសិកសិកមែ4ន10ដល់ហើយអីទៀតសោបណៈមានទេអត់មានអត់ពមីានទេលោកចាស់ចាស់11សោបភូណៈក10 25អត់ទាំងណែសោភណៈ25អត់មាន11បូកនឹង10ដដៃប់1ពេញមួយនឹងឧបេក្ខាវេទនាមានសាដៃម6ួយវាលអុីញគេសំវេទវានាបៃតវេេទនាមួយវាបៃតេវេនិងទវេនទានាមួយវាតេមួយដាក់4ពីអីរទៀត4ទៀតនឹងតូវិចជិកិវាតាមវាឧបតូេកចាតវាអតូចតកៈ4វតាូតូចចតតកកៈៈ4 4លោកចាស់វេតូទចនាតកមៈួយ4វេទនបាីនិតងមួយបៃតេចាចាបៃតេ1ចាវាវេទវានាបងបីមួយដប់ដែដរោយប្រមងខ្លួនខ្ញុំចែកច្រើនគ្នាតាត់បានមានអ្នកតោះហ្នឹងហើយអេអញ្ចឹងអើវាដល់ទៀតវាវេទនាបៃតេនិងតោចៈតុកៈសរុបទៅ6បូក6 6បូក46 5252លំចិត្តខ្ញុំយើងមើលសង្ខេបខ្លីប៉ុណ្ណឹងហើយតទៅតារាងដែលនិយាយពីចេតសិកជាមួយនឹងវេទនាអញ្ចឹងចេតសិក6គឺសម្បជាសាធារណៈ6បានវេទនា1វេទនាអីគេញោមអ្នកលើកដៃញោមបន្ទោគណៈសូមនមស្ការថ្វាយបង្គំលោកម្ចាស់គ្រូវេទនា6ដែលកើតជាមួយវេទនា1មានបៃតិលោកម្ចាស់មានសោមនស្សវេទនាលោកម្ចាស់គ្រូឯតអាចារ្យសាក6នេះគេខ្លះមិនស្មានច្រឡំអីគេ6នេះចេតសិក6ហ្នឹងមានមានវាបៃតិឯលោកម្ចាស់គ្រូវេទនា6ហ្នឹងមានវេទនាប្រកបជាមួយវេទនាបានតែ1ឯងប៉ុន្តែ1ហ្នឹងអាចដឹងអីណាដឹងតែ1វេទនាមួយហ្នឹងវេទនាហ្នឹងឯងវេទនាហ្នឹងលោកម្ចាស់សត្វ6គឺគឺមានអាសពមោចិត្តសាមសោនាអរគឺវាវេទនាមួយទៅអាសសពចិត្តសាធារណៈចិត្តសង្កល់លោកម្ចាស់គ្រូ
បើយរើងដកវេទនាចេញកដកនឹងមកែើនតហបាើយននឹងវេទនាមួយ6កន្លែងនេះជាប្រសប6ដែលមានវេទនាមួយហ្នឹងចាំនិយាយពីដូចជាចូលចាក់ប្រកាអញ្ចឹងមានវេទនា6ទៀតគឺចូលមកវេទនាអាចចំណុចផ្សេងទៀតវិញត្រូវនៅមួយដែរគឺជាសំណងវេទនាហើហយើយនោះជាគឺចេកកឆមាមមួួយយដទែៀរតចាំចូលគ្នាគឺ6ចិត្តប្រសប់មានវេទនាមួយតែវិថាវេទនានឹកឃើញហើយមោចតកៈ4មិនមើចាក់ដៃបញិោមតិ1តោចតកៈច្រឡំតោចតកៈ4បិតិ1ហើយវិជាកឆាមួយក្លុកចាក់គ្រូហ្នឹងហើយមួយហ្នឹងវាមានកន្លែងហ្នឹងមានយើងនិយាយមានសោមណោះមួយតោមណោះមួយតោមណោះមួយបេខាមួយមួយដែរកណ្ដាលទៀនមកវិញទេខខាាងហ្នឹងហើយចឹងបៃតេបានមួយតោមណោះតោចតកៈបានមួយហ្នឹងវិជិកិច្ឆាបានមួយដែរហ្នឹងហើយឥឡូវចេតសិក28តែបានវេទនា2ហើយ8ណាញោមរេសុបអេងឆ្លើយគណៈសង្គមលោកម្ចាស់ចិត្តសុខ28នោះមានវេទនាពីរគឺមានសោមនស្សវេទនាឧបេក្ខាវេទនានៅក្នុង28នោះគឺមានលោកតៈ3លោកតៈ3យើងមានវេទនាពីរគឺឧបេក្ខានិងសោមនស្សហើយសោមនស្សចិត្តសុខ25នោះក៏មានវេទនាតែ2នោះដែរលោកម្ចាស់ក៏អត់មានតែ2វេទនាគឺសោមនស្សឧបេក្ខាក្នុង28ចិត្តសុខនោះអូខេត្រូវវិញញ៉ាំណាខ្ញុំថយទៅកាពីទៀតណាតាចឹងត្រូវហើយវេទនាពីរហ្នឹងគឺសោមនស្សនិងឧបេក្ខាហើយមានចំនួនចេតសិកបានរាប់មិញចេតសិក21បានវេទនាដល់តែ3ជើញោមហែមចម្រើនលើកដៃយូរហើយគណៈលោកម្ចាស់គណៈអត់ច្បាស់កន្លែងនឹងផងលោកម្ចាស់ខ្ញុំលើកគណដៈៃលើកដៃថាឆ្លើយវេទនា2ដល់វេទនា2ដល់វេទនា3គណៈអត់ច្បាស់លោកម្ចាស់ជើញខុនធីវិញចឹងគណៈសូមនមស្ការលោកម្ចាស់គណៈអត់តាន់តាំងពីវេទនា1សូមលោកម្ចាស់ជួយសាដែរម្ដងទៀតលោកម្ចាស់សូមអរគុណណាស់មានលើកដៃមកឆ្លើយនេះលើកដៃអត់តាន់ទាំងអស់អត់តាន់លឿនពេកអូនសុខហេងលឿនចាប់អត់តាន់មិញហ្នឹងចំណុចទី1ញោមនេះញោមបានថោហៈគាត់ឆ្លើយអញ្ចឹងបៃតេកើតនឹងសោមនស្សតោចតកៈ4កើតនឹងតោមនស្សហើយវិជិកិច្ឆាកើតនឹងឧបេក្ខា6ហ្នឹងគណៈមានអ្នកតាន់ម្នាក់ទៀតទេនាង28មានអ្នកជួយឆ្លើយម្ដងទៀត28គណៈយល់លោកចាស់ណាញោមចង់ឆ្លើយមិញឆ្លើយឲ្យគេតន់គតិចណៈ
គណៈយល់ថា28នឹងមានចេតសិកលោតិកៈ3និងសោភណៈចេតសិក25កើតជាមួយសោមនស្សវេទនាជាមួយឧបេក្ខាវេទនាលោកម្ចាស់គ្រូនៅបាន3ហើយនៅចេះសក្តានទៀតនៅ25ទៀតចេតសិក25ទៀតសោភណៈសាធារណៈ25ទាំងអស់លោកម្ចាស់គ្រូតោតោខ្ញុំខនទេតាណែណាលោកម្ចាស់តើណាតើណាលោកម្ចាស់អរគុណច្រើនញោណមាអចាស់រគុណលោកម្ចាស់ចាប់មិញលៀងសំណួរទី3ចេតសិក21វេទនា3កណាតវ៉ាន់កូលោកម្ចាស់គ្រូជំរាបសួរញាតិធម៌ទាំងអស់ទានកន្លែងហ្នឹងខ្ញុំកណាគិតថាចេតសិក11ទេអីទានមិន21ទេទានបើកម្មតូលោកម្ចាស់បើកណារៀនកន្លែងហ្នឹងដូចជាលោកម្បចើាស់សិគ្នរូជាកាន់ទុជាតែ11ទេលោកម្ចាស់គ្រូ21រាប់អត់ត្រូវទេបើ11បែបត្រូវទៀតបើ11កណារាប់បានមោចតកៈ4ថៃទុកៈ2វិតកៈ1វិចារៈអធិមុខៈវិរិយៈនិងខន្តៈដអាប់ហ្នឹមងួយការតរួែមជាមួយនឹងវិកណារ11ទៀតเนาะកណារលោកម្ចាស់11ទេអញ្ចឹងបាន11ទេកណចាាររត់ឃើញអត់យល់អត់ច្បាស់ណាស់លោកម្ចាស់ណាโอเคកណត្ារូវចឹងកណារសូមឆ្លើយម្ដងទៀតទៀតត្រូវហើយលោកម្ចាស់ព្រោះអីកណារមកផ្ទៀងផ្ទាត់មើល11លោកម្ចាស់កណារឆ្លើយដែរឡើងហ្នឹងមកសេខាកណារលោកម្ចាស់ចឹងកណារសូមឆ្លើយម្ដងទៀតគឺចេតសិក11ដែលមានបោចតកៈ4ថៃតកៈ2វិតកៈ1វិចារៈ1អធិមោក្ខៈ1វិរិយៈ1និងឆន្ទៈ1ហ្នឹងកើតរួមជាមួយនឹងវេទនា3គឺសោមនស្សវេទនាទោមនស្សវេទនានិងឧបេក្ខាវេទនាទៀតតើប៉ុណ្ណឹងទៀតចប់អរគុណទៀតហើយគុំលាច្បាស់ណាស់ទៀតបាទតើញោមតើលេខ4ណាមើលមើលអ្នកលើកដៃញោមលើកលៀង76វេទនា5ដូចម្ចាស់ចេតសិក6កើតក្នុងវេទនា5បានដល់សព្វចិត្តសាធារណៈចេតសិក6វាវេទនាខ្លួនឯងមួយវាកើតបានវេទនា5ពុទ្ធម្ចាស់ឥន្ទ្រីយ5ពុទ្ធម្ចាស់មានសុខវេទនាទុក្ខវេទនាសោមនស្សវេទនាទោមនស្សវេទនានិងឧបេក្ខាវេទនាបានគុំវាពុទ្ធម្ចាស់ហើយសំណួរទី5នេះមិនឆ្លើយទេវេទនា1ចេតសិក1គឺវេទនាចេតសិកมันកើតនឹងវេទនាចាណាប៉ណ្ណឹងឯងយកមិនលើកដៃទៀតឲ្យអស់ឯងឆ្លើយហ្នឹងតោះចឹងចាប់ហើយញាតិញោមមានអ្នកលើកដៃនឹងលើកឆ្លើយឬក៏លើកសួរញោមចាន់ថេនមកជាប់ដៃទេតែមើលតោះអញ្ចឹងយើងបន្តមេរៀនចាប់ហើយលោកម្ចាស់កណាកម្មាសទៀត
កណ្ដាអត់តាន់កន្លែង76ទេណាទេណា76ខាងលើនោះវេទនីមួយមិញកណ្ដាចាប់អត់តាន់ទេវេទនាមួយតែសុខគេអអត់ំបានបាមើលមេរៀនថយក្រោយឃើញមេរៀនមានតែមិញត្រាប់កន្លែងនៃទី1មកឃើញនេះនេះស្មែគាត់សង្ខេបតានេះនៃទី1នេះនៃ2.1នេះបៃតៈមួយសោមតោចតកៈមួយតោមណោះវិជិកិច្ឆាមួយបេខាមើលមេរៀនថយក្រោយចេះសាធុព្រះអង្គច្បាស់ហើយកន្លែងនេះលោកម្ចាស់អរគុណហើយនឹងហើយទាំងអស់កណ្ដាចាស់គ្រូសឯូមតិកុំទាន់អាចចូលសង្ឃៈថ្មីទុកសង្ឃៈចាស់នឹងឲ្យញាតិញោមសួរច្បាស់លាស់សិនតែទាំងគេលោមានចំណល់ឡើយណាឡើយណាកុំឲ្យបាក់បកថយក្រោយចាស់គ្រូទៀតចឹងញាតិញោមបងប្អូនណាដែលនៅមិនទាន់ច្បាស់ត្រង់ចំណុចណាទំព័រណាអាចលើកដៃសាកសួរចាស់គ្រូក្នុងវេទនានឹងសិនទៀតចាំស្អែកចាំចូលសង្ឃៈថ្មីណាអរគុណទៀតបាទអញ្ចឹងក៏បានចែកញោមមិនតន់អស់ចិត្តកន្លែងណាអញ្ចឹងខ្ញុំចាស់កណ្ដាលសូមឱកាសទានអាកន្លែង76និងវេទនី1អាកណ្ដាលអត់តន់មិញទានទៀតតែមិនខែនទៀតមិញខែនទៀតហើយដូចមិនទេខែននេះតែគ្រូតន់បាទហើយមើលមកទៀតនំចាន់ខែនគឺបងមករងបងមករងគាត់ច្បាស់នេះមិញមករងជាប់ជិះឡានបាក់និយាយបងប្អូនអត់ច្បាស់ណាទីណាសុំលោកម្ចាស់គណៈអូនបន្ទើក៏បានហើយចឹងហ្នឹងចេះជួយខ្ញុំសុំកាន់តែយ៉ាងអើចាបងបងថេនបងឲ្យអត់យល់នៅទី1ឯងបងជ្រាបសួរបងទី1ឯងអូនទី1 76ហ្នឹងបងមានបិតិចេតសឹកហ្នឹង1អាហ្នឹងវាកើតតែជាមួយសោមនស្សសវេទនាតែម្យ៉ាងគត់1ហ្នឹងណាហើយតោជាតោចតកៈ4ណាបងមានអីខ្លះតោចតកៈ4អាហ្នឹងវាកើតតែនៅក្នុងតោមនស្សវេទនាតាមម្យ៉ាងឯងអញ្ចឹងវាកើតបានតែក្នុងវេទនាមួយនឹងឯងគឺក្នុងតោមនស្សវេទនានឹងឯងចាហើយវិជិកិច្ឆាក៏ដូចគ្នាដែរវាកើតនៅក្នុងទឹកនៅក្នុងវិជិកិច្ឆាយល់មោហៈមួយចិត្តឌួងទី1យោវាមិនវេទនារបស់វាឧបេខាមួយគត់តែប៉ុណ្្នឹងឯងបងនឹងគេរាប់ចេតសិក6ចាយល់ហើយចាយល់ហើយអរគុណចាអរគុណអរគុណចាអរគុណសាធុបាទញោមចិនថេច្បាស់មែនតើច្បាស់លេងលេងកណ្ដាច្បាស់អីកណ្ដាចាំផ្ទៀងផ្ទាត់ទៀតទៀនចាំផ្ទៀងផ្ទាត់ទៀតក៏ប៉ុន្តែដល់ពេលប្រហែលអញ្ចឹងទៅកណ្ដាអាចយល់បានណាតាញោមខាងណាសួរទៀតអើអានសួរចេះអស់ហើយនឹងចេតសៈ11វេទនា3ចាក់គ្រូ
ខ្ញុំអត់ដឹងថាស្អីញាតិញោមជួយមកទុកឱកាសឲ្យញាតិញោមម្ដងលើកដៃញោមស្រីរតឃើញស្រីរតជាសក11វេទនា3ជើចាលពូចិត្តសក11វេទនា3ណាក្នុងហ្នឹងមានមោចតកៈ4ភ័យតកៈ2វិតកៈ1ហើយនឹងវិចារៈ1អធិមោខៈ1វិរិយៈ1និងឆន្ទៈ1ចិត្តសក្តិនឹង11ទាំង11ដួងហ្នឹងណាទាំង11ហ្នឹងកើតនៅក្នុងសោមនស្សវេទនាហើយនឹងតោមនស្សវេទនានិងអបិខាវេទនាតាមសំគួរនៃប្រភេទនៃចតុបាទនីមួយនីមួយណាលោកគ្រូតោចតកៈ4ខ្ញុំទៅកាត់បាន7ឯនៅបាត់នៅបាត់4ទៀតចាំឲ្យខ្ញុំបញ្ជាក់លោកពូអឺមោចតកៈ4ភ័យតកៈ2វិមួយមួយបងមួយមួយវិតកៈឥឡូវមោចតកៈបងបងមោចតកៈ4ហ្នឹងវាកើតមួយវេទនាប្រមាណមោចតកៈ4វាកើតជាមួយនឹងអឺវេទនា3យោយវេទនា3ផងមកទេ3លោកគ្រូមិន2ទេខ្ញុំបានឆ្លើយ2ហ្នឹងហើយថៃតកៈ2ចាថៃតកៈ2ខ្ញុំថា3លោកគ្រូនឹកឃើញឧបេខាមួយទៀតថៃតកៈ2កើតជាមួយវេទនា3ត្រូវហើយពូបាយនៅណាខ្លះបាយហ្នឹងបាយណៃលោកគ្រូអលោកគ្រូបាយខៅបាយក្នុងចិត្តណាបាយនៅសៅនោះនៅតាមមនោសង្ខារិកាអូខេខៅតាមមនោនឹងទូមនោនឹងអូបេខាលោកគ្រូដឹងតែសំមនោទូមនោអូបេខាហើយគឺចិត្តអីចិត្តណាចិត្តនៅចិត្តលោភៈលោភៈមានសំមនោនឹងអូបេខានៅសកសង្ខារិកៈហើយនឹងនៅទូមនោនៅសកសង្ខារិកៈលោកគ្រូនៅក្នុងអសង្សារអសង្សារសង្ខារិកៈលោភៈអានឹងភ័យតកៈ2នឹងមានសំមនោនៅអូបេខាអាយពូប៊ុនណាគាត់នៅក្នុងចិត្តសិនហើយនៅក្នុងអកុសលចិត្ត12ដួងហ៎នៅក្នុងអកុសលចិត្ត12ដួងហ្នឹងតើចិត្តប្រសពប៉ុណ្ណាដែលកើតជាមួយនៅក្នុងអកុសលចិត្តទាំង12ដួងហ្នឹងយើងមើលឃើញថាដូចជាមោចតកៈ4អញ្ចឹងវាកើតគ្រប់អកុសលចិត្តទាំងអស់ហើយយើងមើលថាតើនៅក្នុងហ្នឹងវាមានវេទនាអីខ្លះដែលការរួមជាមួយយើងអាចចំណត់មើលបាននៅតាមចិត្តមួយមួយហ្នឹងលោកពូគាត់ចិត្តទាំង12ដួងហ្នឹងអស់ជាមានវេទនាអីខ្លះតើតំងថាគូយល់បានប៉ុណ្ណាបានព្រោះបយល់ហៅថានៅក្នុងនៅក្នុងលោភៈមូលចិត្តហ្នឹងវាមានវេទនាអីមែនលោកគូប៉ុណ្ណាទេលោកតាព្រំឡែនមកពីឋានព្រំអមកខំតាមកលែងច្រឡំអីចឹងសុំទោសលោកគូព្រំឡែនលោកគូយល់ពីចិត្ត12ដួងហ្នឹងអត់លោកគូយល់មានចិត្តស្អីខ្លះរួមជាមួយដល់ពីក្នុងចិត្តសត្វមកចិត្តសត្វមានលោកពូ
10អួន7នៅក្នុងអកុសលតើមានចេតសិកប្រកបជាមួយប្រមាណប្រភេទលោកគ្រូប្រមាណចេតសិក14ប្រភេទចុះលោកគ្រូអត់យកខុសលោកគ្រូទៅអី3ទៀត37 37ហ្នឹងហើយត្រង់យ៉ាងហើយគុណចាំពួកអញលើកមកមើលនៅក្នុងហ្នឹងឃើញហើយដូចថាក្នុងពួកមោចតកៈហ្នឹងវាកើតបានទាំងអកុសលចិត្ត12ដថៃតកៈវាកើតនៅក្នុងលោភៈមូលចិត្តដែលជាសសង្ខារិកៈដល់វិតកៈហ្នឹងវាកើតនៅក្នុងចិត្តអីពូមើលទៅវាមានក្នុងហ្នឹងវាមាន11ចេតសិកហ៎លោកពូមានមោចតកៈ4ថៃតកៈ2វិតកៈ1វិចារៈ1អធិមោខៈ1វិរិយៈ1និងឆន្ទៈ1វាកើតនៅក្នុងវេទនា3សោមនស្សវេទនាតោមនស្សវេទនានិងអបេក្ខាវេទនាលោកពូតើអានេះលោកពូតើអានេះតើអានេះបងអរគុណចាចាអរគុណច្រើនជម្រាបដូចវិញបងណោះដល់ពេលរួមចឹងចាំខ្ញុំណាមានអីទៀតអាចារ្យក៏ slow slow motion ចាស់គ្រូមួយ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 បន្តបាទដូចខ្វែងខ្វែងបបបបដល់បាទលោកតាមកវិញទៅទៅហ្នឹងលោកតាមកវិធានព្រមមិនទៅវិញទេតំបងដូចកណាធម្មតាដល់ណាដល់ណីព្រះសំដែងធម៌តែ3ខែចាប់អវិធម្មលេងយើងរៀនយូរហើយតាន់ចាប់អសង្ឃៈផលអត់មានបញ្ញាធម៌មិនតាន់យូរខ្ញុំសំសួរតិចនៅក្នុងឈានចិត្តហ្នឹងមានសោមនស្ស12នៅនេះទេឈានចិត្តរូបឈាន12នេះមានសោរូបឈាន12អានេះសោមនស្សទេអូណែសំផឈានឈានចិត្តកណ្ដាលសឡំថាយកដែលអស់សោមនស្សសោមនស្សឈានចិត្តសោមនស្សឈានចិត្តហ្នឹងគឺយើងយកសោមនស្សនៅក្នុងរូបកតរៈ8បូកជាមួយនឹងសោមនស្សរូបានឹង4អញ្ចឹងវាត្រូវ12អញ្ចឹងកណ្ដាលសឡំកន្លែងប្របាទពង្រឹងកណិតមើលទៅលោកពូខែងឈានណចិត្តយើងរាប់ឈានណចិត្តសោមនស្សមានតែ4យើងរាប់នៅក្នុងរូបហើយនឹងលោកតរៈលោកតរៈគឺហើយគឺម្ចាស់គ្រូសំដែងមុនហ្នឹងព្រះអង្គច្រឡំមាត់មិនហ្នឹងលោកខែងឈានវិតកៈកើតនៅក្នុងសោមនស្សឈានណចិត្តនៅ12ហ្នឹងអត់12ស្អី12សម្រាប់តារូបាតទេនឹង12ដួងដកដកដកឧបេខា3សត12ដល់15អាហ្នឹងយើងនិយាយថារូបកាយអញ្ចឹងចាតែនិយាយឈានចិត្តប្រហែលជានិយាយចូលដល់លោកតរៈផងលោកតរៈឈាននៅក្នុងឈានចិត្តដែរអញ្ចឹងប្រសរុបខ្ញុំសឡំអញ្ចឹងខ្ញុំសឡំអញ្ចឹងខ្ញុំច្រឡំអញ្ចឹងយើងនិយាយតាមរូបតាទេណាអឺរូបតា12ចាំម្ដង
លោកម្ចាស់សុំសួរលោកគ្រូលោកម្ចាស់គ្រូសុំសួរឲ្យយើងនៅឲ្យរាប់អវីរយៈក្នុងវេទនា3នៅក្នុងហ្នឹងយើងមិនអក្នុងសោមនោះមិន73អាហ្នឹងសង្ខេបបងដល់ពេលយើងរាប់មិនបានចេញពុស្ដា105វិញគុណម្ចាស់រាប់ខ្ញុំរាប់ឲ្យ73រមឃើញរាប់ចេញ105មិនហ្នឹងយើងទៅពុស្ដាវិញអររាប់វេទនាត្រឹមខែកណាគុណម្ចាស់យល់ចាស់ណាអរគុណនិយាយតទៀតមានអ្នកមិនតាន់ត្រង់ណាឬក៏មិនតាន់តាំងពីដើមមកមកហើយលើកដៃមិញចាស់គ្រូជើញហើយកណាចង់សួរចាស់គ្រូបៃតេឲ្យរាប់ដែរអត់ចាស់គ្រូបៃតេឲ្យរាប់ដែរអត់បៃតេរាប់ហើយតាតែកណាមសម័យអត់បានរាប់ដាក់សភើកញ្ចឹងជាសោមនស្សផងជាតោមនស្សផងជាអបិខាដែរចាស់ក្រលអត់ទេអត់ទេបៃតេតែវេទនាមួយតាបៃតេវេទនាមួយអញ្ចឹងមិនបាច់រាប់ទេចាស់ក្រល51ហ្មងចាស់ក្រលអូ51កណាមនៅរៀងល្ងងអាកន្លែងវេទនាហ្នឹងឯងចាស់ក្រលដូចល្វីបកណាមកពីកណាអត់តន់រៀនចិត្តសឹកអីមិនដឹងចាស់ក្រោនៅដូចអត់តន់ស្ទាត់មិនទេបើវេទនានៅក្នុងចិត្តអត់ផ្សើដូចមិនផ្សើដែរវេទនាក្នុងចិត្តសឹកនេះរោមឃើញចាស់លោកចាស់នៅជពាក់ហ្នឹងឯងចិត្តសឹកចាស់ក្រោនិមន្តបន្តចាស់ក្រោមកពីចាំមើលអ្នកហ៊ានអត់ដែរហ៊ានចិត្តសឹកគឺរៀងយ៉ាប់ដែរចាស់ក្រោពួកអីបើឆាត់ទី3នឹងតាក់តងនឹងចិត្តសឹកកណាជាហ៊ានចិត្តសឹកនឹងចាស់ក្រោអត់តន់ដល់ពាក់កដាផងទំបានក្បាលអញ្ចឹងរៀងយ៉ាប់ដែរចាស់ក្រោបានក្បាលហើយតិចបានខ្លួនតែបានខ្លួនដល់ទៅចេះហើយបងជាញៀនទៅទៀតបើដល់ចុងហ្មងកណាធ្វើមិនបាច់បាច់ឆ្ងល់កណាហៅទៅគិតឡើងក្តៅក្បាលម្ដងអូអីតាយើងមិនស្គាល់បានអរហន្តអញ្ចឹងបានស្គាល់បានអរហន្តមិនស្គាល់លះអីបានហើយបានអរហន្តនោះយកទឹកទីអស់បានជឿអត់ជឿតាមកពីអត្តនបានរៀនចិត្តសឹកហ្នឹងឯងមើលតារៀនចិត្តសឹកចាប់វិញមិនឲ្យចាញ់ឯងអាចចាញ់លោកគ្រូមុំរតនាឯងហើយអត់វាតអត់ស្គាល់វេទនាអត់ស្គាល់កំពុងធ្វើអីហ្នឹងវេទនាអីអញ្ចឹងបានឥឡូវចេះមិនដឹងថាចេះមិនចេះតាមសួរបន្ថែមញោមចាំឆ្លើយឆ្លើយមិនគេទេឆ្លើយលឿនមិនគិតយូរមិនបាច់គិតសោះតាមសួរថាតើតទ្ធិចេតសិកកានឹងវេទនាប្រមាណវេទនា2លោកចាក់គ្រូហេចិត្តសកើតនឹងវេទនា2លោកម្ចាស់នៅសោមនស្សនឹងឧបេខាលោកភៈចិត្តសកើតនឹងវេទនាហ្មង
2 លោកចាស់ហើយក្នុងវេទនា2ដែរវេទនា2ឧបេក្ខាសមណ4ឧបេក្ខា4បងប្អូនបងប្អូនតើយល់ហើយលើកដែរឆ្លើយលើកដែរមកឬក៏ឆ្លើយអញ្ចឹងឆ្លើយអញ្ចឹងដូចញ៉ៃញ៉ៃដែរហ៎បាទកាមេរ៉ាធ្វើដៃចឹងស្ដាប់អត់បានធ្វើមរៀម2មរៀម3ចឹងក៏បានចឹងក៏បានលោកគ្រូថាឆ្លើយម្នាក់បានតែម្នាក់អត់ដឹងតែខ្ញុំបានទេសេនបើយើងឆ្លើយទាំងអស់គ្នាបានដឹងថាអ្នកណាចេះឬអត់ចឹងមកឆ្លើយលើកដៃបានម្នាក់ម្នាក់អត់ទេចាក់គ្រូឲ្យគាត់លើកបើកកាមេរ៉ាឲ្យគាត់លើកដៃបើវេទនី1ឲ្យគាត់លើកដៃ1តែបើវេទនី2ឲ្យគាត់លើកម្រាមដៃ2អូខេចឹងហ៎អាខ្ញុំបើកវីដេអូមើលចាកន្លះម៉ោងទៀតសំណួរមកម្រាមដៃមាន5ដល់ទៅ2លើកទៅមិនលើកបងកន្លែងខាងសំណួរឲ្យពេលនេះតាតាទៀតលោភៈចេតសិកមានវេទនាប្រមាណកើតវេទនាប្រមាណមាន2លោកគ្រូ2មកមើលអ្នកលើកដៃអ្នកអត់លើកដៃមិនថាអត់ខែសំបុនលើកឃើញគេលើកមិនលើកតាមទេទេយោយរត់ស្គាំងដៃហ្នឹងម្ចាស់មកធ្លាក់ដល់ដល់គ្នាណែត្រូវហើយមានវេទនា2អេសោមណាមោហៈមានវេទនាប្រមាណមោហៈចេតសិកមាន1លោកចាស់មោហៈចេតសិកមានវេទនាមានអ្នក1មានអ្នក3ហើយ3 1មោហៈចេតសិកមោហៈចេតសិកមានវេទនាមិន1ហើយអបិការវេទនាមានគ្រប់ការគ្រប់ចិត្តតាហ្នឹងកាត់គ្រប់ចិត្តអាកាងរំចិត្តមានវេទនា3ហ្នឹងហើយក្នុងអានិសង្ឃចិត្តនេះខ្ញុំឆ្លើយចាំខ្ញុំអត់ដឹងខ្ញុំឆ្លើយច្រើនបងច្រឡំហ្នឹងអានោះចេះបងតែអានោះគេចាប់តា4ហ្នឹងតែគាត់ច្រឡំគាត់ច្រឡំមោហៈចិត្តស័ក្តិពីឌូណាវេទនាអូបេខាហ្នឹងហ្នឹងហើយច្រឡំវេទនាចិត្តចិត្តស័ក្តិមិនអីមានវេទនា3មោហៈណាតទៀតថៃនិមិត្តៈនិវេទនាប្រមាណថៃនិមិត្តៈថៃនិមិត្តៈបាន2ថៃនិមិត្តៈ3 3ជាទូសាក់មួយទៀតទូសាក់មួយទៀតនោះអឺមានដល់ជាមួយនឹងតោសបានធោហាប្រយងហាបោះប្រយងហេរ៉តដែលស្មានអ
បើកាមេរ៉ាទេទៅសេក្នុងឆាតបាទឆាតក្នុងហ្គូមយើងលោកគ្រូចៅសេវាទំបានចូលមិញដាច់មករហូតលោកគ្រូដៃលោកគ្រូលើកយូរអានេះខ្ញុំដាក់ដៃចុះខ្ញុំលើកដៃនៅក្រៅលោកគ្រូចឹងចម្លើយមែន3ទៅដែរតើអ៊ីសាចេតសិកកើតបាននឹងវេទនាប្រមាណអ៊ីសាចេតសិកអូនអ្នកឆ្លើយតាមឆាតលឿនម្ចាស់គ្រូឆាតលឿនមួយញ៉ាំមើលតាមគេឆ្លើយខ្លួនឯងអ្នកពីរមានអ្នកមួយក៏មើលគេណាឆ្លើយខ្លួនឯងក៏មានអ្នកពីរមានអ្នកមួយចាស់គ្រូមានអ្នក3អត់បាទចាំចំហើយនឹងឯងបើដាក់ដៃចុះចំហើយគឺ1ត្រឹមត្រូវមានសុភីឆ្លើយ2ទៅចង់ថា2ដួងចាស់គ្រូ2ហ្នឹងណាណាកណ្ដាលខ្ញុំច្រឡំទោសៈមូលចិត្ត2ដួងចាតាទៀតលោកគ្រូវណ្ណនិយាយត្រូវហ្មងវិជ្ជកឆាវិជ្ជកឆាចិត្តសក្តមករណិតដែរវិជ្ជកឆាចិត្តសក្តកើតបានវេទនាមានវិជ្ជកឆាអញ្ចឹងវិជ្ជកិច្ឆាបាន1តាមត្របានូវមួយឧបេក្ខាព្រះអង្គហ្នឹងហើយគណៈអត់ចេះលើកដៃឧបេក្ខាវិជ្ជកិច្ឆាកើតនៅក្នុងឧបេក្ខាតែម្ដងតែមួយតើអត់ដឹងដែរទៅសេនឹង Messenger បាទឆាតអូខេអ្នក Facebook ក៏អាចទៅសេបានអ្នកកំពុងមើលកំពុងធ្វើតេស្តសេក្នុងក្រុមតែទទួលបានអត់អរមានចិត្តសប្បាយទេឬសួរតោសួរវេទនាចិត្តសឹកកើតបាននឹងវេទនាប្រមាណវេទនាចិត្តសឹកអូន0 0ហើយដាក់ដៃចាំមិនដាក់ដៃហើយចេះលោកម្ចាស់គ្រូហាមហាមបោះប្រយោងដាក់សញ្ញាដៃអូខេមកហ្នឹងហើយអូខេដៃចេះកុំបោះប្រយោងនឹងដឹងចំនួនហើយមិនបាច់ចាំមាត់ទេធ្វើសញ្ញាទៅបានហើយហើយលោកយាយម៉ាក់ធ្វើសញ្ញាលេខ3គាត់ថា3ចាស់គ្រូអត់មានអត់មានអត់មានអាហ្នឹងមិន3សរោតែមិនដៃសរោតែមិនសរោដូចមាត់ចាបមិនទេនិយាយមែនហ្នឹងអញ្ចឹងអត់មានណា
ចម្លើយត្រឹមត្រូវគឺអត់មានសូន្យភាសាចេតសិកភាសាចេតសិកកើតនឹងវេទនាប្រមាណភាសា3 4 5មានអ្នកខ្លះ3មានអ្នកខ្លះ5មានអ្នកខ្លះ4អង្គកណាសូមឆ្លើយភាសាចេតសិកបានកើតវាកើតបានវេទនា5ព្រះអង្គបាច់ឆ្លើយទេអូនចាំគាត់លើកដៃទៅសេវិញអូមែនត្រង់ហើយលឿនប្រាំតើញោមដាក់ដៃចុះចឹងភាសាកើតបាននឹងវេទនាអន្តរីភេទនៃចឹងចម្លើយដែលវេទនាច្រើនជាងគេគឺ5នឹងឯងក្នុងសព្វចិត្តបាន5វាក្នុងសព្វចិត្តណាចឹងវាបានវេទនាទាំងអស់បាន5ចឹងមិនមែន3មិនមែន4ទេគឺ5ព្រោះវាជាសព្វចិត្តនឹងវាការគ្រប់ចិត្តទាំងអស់ចឹងការគ្រប់ចិត្តទាំងអស់មានវេទនា5ឡើងតទៀតវិតកចេតសិកវិតកចេតសិកបានវេទនាប្រមាណវិតក3 4 5ញោមសាកឆ្លើយកំបាត់ចាក់មើលប្រមើលទៅធ្វើឆ្លើយព្រះអង្គកណាសូមឆ្លើយបានវេទនា5ព្រះអង្គវិតកចេតសិកបាន3កណាថា3ចាស់ក្រើបាន3ឯងសុកទុកអត់មានទេក្នុងអហេតកៈតោះហ្នឹងកំតាប្រាប់ចម្លើយណាថាអង្គមចាស់គ្រូតាមឡាយដាច់បាត់ហើយចាស់គ្រូអ៊ីនធឺណិតអត់មានដាច់អ៊ីនធឺណិតលោកគ្រូវីដេអូខ្ញុំបានទឹកចេញស្ទៀងប្រមុខមុខចូលស្ទៀងបាទបាទដាច់អ៊ីនធឺណិតដាច់អ៊ីនធឺណិតអត់ទេថាខ្ញុំបានតាំងដើមទីលោកគ្រូចង់មើលខាងប្រអប់ខាងខ្ញុំចេញនេះលោកគ្រូខ្ញុំត្រឡប់ត្រឡប់កាមេរ៉ាបោកមុខមិញមិញទេខ្ញុំដូចមិញហ្នឹងឯណាអត់ចេះត្រឡប់បរិឆេទពីដាច់ចូលខាងបងទៅដាច់អ៊ីនធឺណិតខាងស្មាមានដាច់ណាព្រះអង្គព្រះអង្គកណាសុំកែវិញវិតកៈបាន3ដកសុខទុកចេញព្រះអង្គសុំស្មាទូកុំតនអាប្រាប់ចម្លើយតនអាប្រាប់ចម្លើយខ្ញុំខ្ជិលគិតហ្មងណាលើកមួយមិញច្រឡំបីតែអញ្ចឹងខ្ញុំដាក់ដៃចុះហ្នឹងអញ្ចឹងមាន3ណា3បៃតៈមានការនឹងវេទនាប្រមាណបៃតៈតេណាយោណាបៃតេមួយអត្រាំត្រូវណាដៃចុះសំវណ្ណោះមានវេទនាមួយបៃតេណាឆន្ទៈមានការនឹងវេទនាប្រមាណឆន្ទៈឆន្ទៈញោម
បីចក្រឆន្ទៈមានវេទនា3ខ្ញុំរាប់ដៃដាក់ជើងបើដាក់ដៃចុះត្រូវហើយ3ទៅតទៀតអាសទ្ធាចេតសិកសទ្ធាចេតសិកកើតបាននឹងវេទនាប៉ុន្មានសុសោភណៈចេតសិកម្ដងបាន5សទ្ធាចេតសិកសទ្ធាបានកើតបានវេទនា2ព្រះអង្គឧបេសោមនស្សនឹងសោមនៈ25នឹងបាន2ទេបងសោមនស្សនឹងឧបេក្ខាព្រះអង្គបាទណាស់ដែរចុះអញ្ចឹងចម្លើយមាន2សោមនស្សនឹងឧបេក្ខាសោមនស្សសួរអបមញ្ញាចេតសិក2បានវេទនាមែនករុណាមុទិតាដល់ដែរករុណាមុទិតាអបមញ្ញាបានវេទនា2ព្រះអង្គអបេខាហើយនឹងសុខអសមនោះនឹងអបេខាច្រឡំសមនោះអបេខាដែរហ្នឹងពីរតដាក់ដៃចុះពីរត្រូវហើយណាសមនោះនឹងអបេខាសួរវេទតិ3មានវេទនាមានវេទតិ3ពីទៀតបងនឹងដាក់ដៃចុះពីរត្រូវណាតទៀតបញ្ញាចេតសិកបានវេទនាមានពីរទៀតបងដាក់ដៃចុះពីរត្រូវហើយនឹងញញោមឆ្លើយត្រូវអស់ហើយនឹងចេតសិកនឹងចេតសិកជាមួយវេទនាមើលសាសូវេទនាជាមួយនឹងចិត្តវិញសាសូវេទនាជាមួយនឹងចិត្តវិញមកសួរថាណាខ្ញុំក៏មើលសភៅសាកមើលសមត្ថភាពព្រោះប្រឡងយើងអត់ឲ្យបាក់មើលសួរថាតើសុខវេទនាមានចេតសិកមានអានេះលើកដៃឲ្យច្រើនពេកលើកមិនអស់ទៅច្រើនចំនួនច្រើនពេកលើកអត់អស់សុខវេទនាមានសុខវេទនាប្រកបមកចេតសិកមាន
អ្នកលើកដៃមានយើងខថា7 7 7 6 6នៅមានអ្នក7មានអ្នក6បើដាក់ដៃចុះចឹងចម្លើយដែលត្រឹមទៅគឺ6 ហើយអីបើដកខ្លួនឯងចេញហើយហ្នឹងចឹងដកវេទនាខ្លួនឯងត្រូវទេមិនតែតែច្រឡំអាចនឹងធ្លាក់ដែរប្រឡងច្រឡំច្រឡំហ្នឹងធ្លាក់កន្លែងច្រឡំហ្នឹងតែម្ដងចិត្តសឹកផ្សេងផ្សេងទៀតច្រើនញោមធ្វើដៃអត់ត្រូវទេខ្លះ20ខ្លះ40ហ្នឹងធ្វើម៉េចទេឥឡូវសួរអញ្ចេះវិញទៅសួរចិត្តវិញទៅស្រួលជាងតែសួរចិត្តរវេទនាចេះតែញោមព្រោះគិតជាងសំណួរសួរថាអកុសលចិត្ត12មានវេទនាប្រមាណអកុសលចិត្ត12មានវេទនាតាមមើលដៃ3 3 3 3ទាំងអស់តត្រូវហើយតាដៃចុះសួរចេះវិញសួរឲ្យញោមស្គាល់ចិត្តក្នុងអកុសលវិបាក7ដួងមានវេទនាប្រមាណអកុសលវិបាក7ដួងមានវេទនាប្រមាណមកញោម2ឬក៏3ឬក៏4ឬក៏5មកមានអ្នកខ្លះអត់តាន់ច្បាស់លាស់មានអ្នកខ្លះ4អ្នកខ្លះ3អ្នកខ្លះ2អូខេខ្ញុំចាន់ថេនរាប់អត់តាន់ឃើញទេឃើញតាអញ្ចឹងចម្លើយមានវេទនា2អ្នកដែរចោះចឹងញោម2គឺអីគឺសោមនស្សអត់ទៅឧបេក្ខាហើយនឹងទុក្ខឧបេក្ខា1ទុក្ខ1មែន3ហើយក៏មែន4ដែរឃើញញោមខ្លះដល់14ហ្នឹងព្រោះប៉ុណ្ណឹងឯងណាអាចូលបន្តកុសលវិបាក8ដួងមានវេទនាប្រមាណកុសលវិបាកមាន3មាន2មានអ្នកលើក3អ្នកលើក2នៅណាទៀតមានអ្នក4អត់ក៏ដាក់ដៃចុះណាមកយកម្នាក់លើកអូខេអញ្ចឹងចម្លើយដែលមានគឺមាន3ឧបេក្ខាសុខសោមនស្ស
បេខាវេទនាសកវេទនាសោមនស្សវេទនាចឹងញោមដែលឆ្លើយ3គឺត្រឹមត្រូវបងប្អូនបងប្អូនណាក៏អត់ពាក់អាវបិទកាមេរ៉ានេះអាត្មាជួយបិទអាវមិញតាតាទៀតហេតុកកិរិយា3ដួងមានវេទនាប្រមាណពីពីពីតដាក់ដៃចុះត្រូវមានពីរដួងអញ្ចឹងអាត្មាសួរសរុបឡើងវិញណាក្នុងអហេតុកៈ18ដួងមានវេទនាប៉ុន្មានសរុបទាំង18ដួងមានវេទនាប៉ុន្មានមានអ្នក4មានអ្នក4 4មានអ្នក5ទៀតលើកដៃកុំឲ្យបាំងកុំឲ្យបាំងកាមេរ៉ាបាទដៃពីមុខមកតែកំពុងលើក4ហើយតែដល់កាមេរ៉ាវាចាប់បានត្រឹម3អ្នកមិញចម្រើនដាក់ឲ្យចំពីពាក់កណ្ដាលឃើញតែ2មិញចម្រើនដាក់ដៃឲ្យចំកណ្ដាលបាទអូ5 3ដៃនៅស្ងៀមតិចមកហ្នឹងហ្នឹងអូហ្នឹងដាក់ដៃចុះចាអញ្ចឹងឃើញអ្នក4ដល់ច្រើនអញ្ចឹងចម្លើយដែលត្រឹមត្រូវអ្នកដែលឆ្លើយ4គឺត្រឹមត្រូវហើយហ្នឹងព្រោះដកតោមនស្សវេទនាមួយចេញសុខសោមនស្សនិងឧបេក្ខាសំណួរសតទៀតកាមាវិរៈសោបណៈ24ដួងមានវេទនាប្រមាណពីរមានអ្នកមួយតើដាក់ដៃចុះចម្លើយត្រូវគឺពីរដួងអពីរវេទនាអាអ្នកសួរអីទៀតខ្ញុំចេះអស់ហើយនេះសួរតាក៏ចេះដែរណែសួរឈានចិត្តប្រមាណដួងជាសោមនស្សនេះសួរអញ្ចឹងខ្ញុំធ្វើដៃតែងត្រូវសួរអាលោកយៈឈានមានវេទនាប្រមាណសួរលើសពី5ទៅបាក់ធ្វើដៃហើយសួរឈានសោមនស្សអាចឈានសោមនស្សឈានមានវេទនាប្រមាណឈានលោកយៈឈានពីពីពីតដាក់ដៃចុះត្រូវមានចំនួន2អូខេអញ្ចឹងនៅសល់ពេលវេលា7នាទីទៀតមកសួរញាតិញោមប៉ណ្ណឹងចុះឃើញថាញោមចេះបានច្រើនហើយ
ទុកឲ្យញាតិញោមមានចម្ងល់ហើយលោមានអីសួរបន្ថែមឬមិនតាន់ត្រង់ណាដែលអាត្មាសួរមិញអាចសួរអាត្មាបន្ថែមបាននៅក្នុងវេទនាមេរៀនវេទនាសង្ឃៈសួរឆ្លើយចាញ់ប៉ុណ្ណេះញាតិញោមនឹងខឹមថាប្រឡងជាប់អ្នកគ្នាមិនធ្លាក់ទេអាដាក់ដៃអត់ដាក់មញូតមានទេញោមបាសកានារាងបាសកាចន្ទភិសមិនឆ្លើយហើយអស់ជាប់ដៃទេញោមនារាងនៅបងរតនៈអះអ្នកអះអ្នកសួរហើយម៉ោងជិតដល់ដែរមានអីទៀតគណនចាត្រូវបងប្អូនមានចំណងចង់សួរមកវិញលើកដៃចាស់គ្រូអនុញ្ញាតឲ្យមកសំណួរអីទៀតមុននឹងចប់វេទនាសង្ឃៈហ្នឹងហើយសួរបងប្អូនថាតើបងប្អូនមានវេទនាឬទេគេមិញបាននេះវេទនាអត់បានបាសអត់អើវេទនា3គេថាមានវេទនា3ទៀតអើវេទនា72វេទនា5នេះមិញប៉ណ្ណេះមានចម្ងល់អីលើកដៃសំជែងបាទមនុស្សឆ្លាយសួរបាទកាលណាមកការផ្ទៃបង្គំនឹងចាស់គ្រូព្រមទាំងគ្រូជ្រាបធ្វើគ្រូនឹងប្រព័ន្ធអឺខ្ញុំល្ងាចមិញលោកគ្រូរោអឺអីរោបឋមឈាន11នឹងរោអត់ឃើញរោឡើងឡើងឈឺក្បាលដល់អឺឡើងយោណាបោកណាអញ្ចឹងនៅក្នុងអីបឋមឈានអឺ11នឹងគឺយោអឺអានេះកុសលរូបាវិចារកុសលហើយវិបាកកិរិយា3ឯលោកគ្រូហើយនឹងយកអើលោកលោកចាស់គ្រូហើយនឹងលោកកុត្រៈ8ហ្នឹងយកលោកកុត្រៈ8ហ្នឹងចូលបោកចូលគ្នាអញ្ចឹងមែនលោកចាស់គ្រូអរគុណអឺត្រូវហើយតែកណារោអត់ឃើញដល់ទៅពេលកណាចង់ចង់ទូទៅអាមិនឃើញថាចុះកាលាដល់ពេលកាលាគិតឃើញអញ្ចឹងហើយកាលាឆ្ងល់ថាចុះហេតុអីបានយក8ហ្នឹងអឺបានយក8ហ្នឹងខ្ញុំមកបោកកាលាឆ្ងល់អញ្ចឹងទៀតទុកកត្រា8ហ្នឹងឯងឯដែរបានយកមកបោកព្រោះលោកកត្រាមានវេទនាមានសកវេទនាអើមានសោមនស្សហ្នឹងមានអុបេខានឹងលោកតរៈមានតែសោមនស្សនិងអុបេខាឥឡូវបើយើងចង់រាប់សោមនស្សហ្នឹងហើយឬក៏ចង់រាប់អុបេខាបើមិនរាប់លោកតរៈចូលបានវេទនាមិនគ្រប់ចិត្តហ្នឹងអញ្ចឹងត្រូវតែរាប់នៅក្នុងលោកតរៈនឹងចូលផងហើយសោមនស្សគេកើតត្រឹមណាសោមនស្សកើតដោយចតតិឈានអញ្ចឹងទៅលោកយៈក៏រាប់ដោយចតតិឈានដូចគ្នា
ព្រោះឈាននៅក្នុងលោកុត្តរៈឈានលោកិយៈប្របដូចតែគ្នាតែអង្គឈានក៏ដូចគ្នាគ្រាន់តែមានអារម្មណ៍ខុសគ្នាមួយ មានបញ្ញត្តិជាអារម្មណ៍មួយមានព្រះនិព្វានជាអារម្មណ៍ខុសគ្នាតែប៉ុណ្ណឹងអង្គឈាននេះដូចគ្នាវិទ្យាវិចារបិតិសុខឯកកតាដូចគ្នាកណ្ដាយល់ចឹងលោកថាគ្រូកណ្ដាអរគុណខ្ញុំបានធ្វើហាក់សូមបាញ់ណាខ្ញុំបានចែកសុភមសូមមុនបាទកណ្ដាអរគុណអឺចាគ្រូលោកកតរៈចិត្តហេតុអីមានវេទនាទៀតគឺមានវិបៀនជាអារម្មណ៍ហ្នឹងបានតែស្ងប់ហើយមានវេទនាមកថាខ្លួនចាអត់វេទនាបានប្តីដឹងថាព្រះនិព្វានសុខណែអត់វេទនាក្នុងការសោយសុខក្នុងព្រះនិព្វានមិនដឹងថានិព្វាននឹងជាសុខតែព្រះអង្គសំដែងថានិព្វានជាព្រមសុខមកពីព្រះអង្គទទួលស្គាល់សោយនៅព្រះនិព្វានជាអារម្មណ៍ព្រះអង្គតែងតែចូលផលសមាបត្តិរឿយរឿយហ្នឹងសុខក្នុងព្រះនិព្វានក្នុងផលសមាបត្តិហ្នឹងគឺវេទនាក្នុងផលសមាបត្តិហ្នឹងអ្នកចូលនិរោធក៏អត់ដឹងថានិព្វានសុខមិនដែរព្រោះរលត់ចិត្តរលត់ចិត្តចិត្តសង្ខាររលត់អញ្ចឹងអស់ចិត្តអស់ចិត្តអស់វេទនាអត់មានការសោយអារម្មណ៍ដូច្នេះអ្នកចូលនិរោធរឿងក្នុងពិភពលោកនេះត្រូវបញ្ចប់អត់មានដឹងខ្យល់អីទាំងអស់នៅក្នុងអសញ្ញ័យសត្វក៏អត់មានដឹងថាខ្លួនឯងនឹងសុខដែរនៅនឹងថាទៅនឹងសុខតែខ្លួនឯងនៅនៅនឹងអត់ដឹងទៅសុខទេព្រោះអត់វេទនាអត់សញ្ញាអត់សង្ខារអត់វិញ្ញាណមានតែរូបសត្វហ្នឹងដូច្នេះដែលថាព្រះនិព្វានសុខដែលព្រះរហន្តទាំងឡាយលោកពោលហ្នឹងគឺលោកពាល់ត្រូវដោយបញ្ញាក្នុងលោកកតរៈហ្នឹងលោកសុខហ្នឹងគឺសុខក្នុងការសោយព្រះនិព្វានជាអារម្មណ៍ហ្នឹងតែតួព្រះនិព្វានហ្នឹងអត់មានរូបអត់មានវេទនាអត់មានសញ្ញាអត់មានសង្ខារវិញ្ញាណនិព្វានហ្នឹងជាសភាវៈអត់ដឹងអារម្មណ៍ទេនិព្វានមិនមែនវេទនាទេប៉ុន្តែចិត្តដែលដឹងនិព្វានគឺមានវេទនាក្នុងការដឹងអញ្ចឹងដឹងនិព្វានចិត្តអ្នកដឹងហើយចេតសិកក៏អ្នកដឹងដែរណាបើលោកទៅនិព្វានបាត់អស់ហើយអត់មានណានិយាយប្រាប់យើងទៀតទេតែលោកនៅរស់លោកពលត្រូវលោកសុខហ្នឹងមកនិយាយប្រាប់យើងណាអញ្ចឹងលោករំលត់ខណ្ឌចូលការបរិណិព្វានអស់អ្នកពោលទៀតហើយពេលលោកទៅបានដែរញោមហវន្ធោគណៈសូមនមស្ការថ្វាយគំលំម្ចាស់គ្រូសូមគោរពជ្រាបសួរលោកគ្រូនិងញាតិបត្តទាំងអស់គ្នាគណៈអើយបូកយកអត់សូវយល់កន្លែងសូមលោកម្ចាស់គ្រូនៅក្នុងវិរិយចេតសិកលោកម្ចាស់គ្រូកើតជាមួយនឹងសោមនស្សកណាឃើញនៅក្នុងអកុសលចិត្តមាន4ដួងដែលជាសោមនស្សនៅក្នុងអហេតកៈ2ដួងដែលជាសោមនស្សកាមសោភណៈ12ដួងដែលជាសោមនស្សហើយនៅក្នុងរូបាវចរៈនឹង12ដួងលោកម្ចាស់គ្រូរាប់រហូតដល់ចតតឈាននៃកូនត្រឹមតតតយៈឈានបន្ទោ44អាខ្ញុំប្របែក11អាបើរាប់ទាំងអស់44 11 4 44 44ដល់ចាំតចាក់តតឈានហ៎ចា44 56 58
ក៏ហុកពីរដែរខ្ញុំរាប់មិនក៏ឃើញតែហុកពីរចឹងបងវិនធូនៅក្នុងអហេតុកៈសមនុស្សសមនុស្សដួងទី7ហ្នឹងអត់មានវិរិយៈទេបងមានតែហសេតុបាទបងបងឆែកមើលមើលមានតាអូនវិរិយៈមានតាវិរិយៈអាសំតេណៈដួងទី7បងកុសលវិបាកមិនឆែកមើលអត់មានហ៎ខ្ញុំឆែកមើលអង្គវណ្ធោវិរិយៈមានតែពីរដួងឯណាហេតុកៈមានតែដួងទីកិរិយាដួងទី2ហើយនិងដួងទី3ពីរទី3ហ្នឹងតែពីរហ្នឹងតែអាសំណោះដួងទី7បងកុសលវិបាកអត់មានទេបងអូអញ្ចឹងហើយបានជាខ្ញុំរកច្រឡំចាប់ចាប់ហ្នឹង1ចាយើង61ឯងចាអញ្ចឹងតែ61អញ្ចឹងចាមានតែហសេតុបាទ1ឯងខ្ញុំគាត់ហុកសិតអញ្ចឹងខ្ញុំចេះឆ្ងល់ថាខ្ញុំឃើញលោកម្ចាស់មកលោកម្ចាស់សរសេរទៅខ្ញុំច្រឡំទៅដាក់60 60ខ្ញុំចេះថាបូកមិនឃើញបូក62ក៏59អញ្ចឹងអរគុណណាស់ច្បាស់លោកចាក់គ្រូអរគុណបងប្អូនទាំងអស់គ្នាផងអស់ហើយដល់មកខ្ញុំបូនណាមានអីចុងក្រោយតែយើងដល់មកកណាចិត្តច្រឡំរឿងអានឹងសោមនុស្សជាចិត្តហ្នឹងសោមនុស្សលោកផុតតរៈហ្នឹងទៀតបើយើងអាចហៅយ៉ាងម៉េចកុំឲ្យច្រឡំទៀតបាននេះថាសោមនុស្សជាចិត្តហ្នឹងគឺយើងនិយាយតាមរូបាអីចឹងទៅហើយបើសោមនុស្សជាលោកផុតតរៈយើងថាសោមនុស្សលោកផុតតរៈហ្នឹងតាមពីអញ្ចឹងយើងអាចទៅសោមនុស្សលោកផុតតរៈអញ្ចឹងបាននេះកុំឲ្យច្រឡំបានយល់បានគេដែរសោមនស្សលោកតរៈសោមនស្សលោកយៈលោកយៈឈានតាបច្ចៈឈានផងសោមនស្សក្នុងលោកសោមនស្សក្នុងលោកតរៈចឹងទៅនៅក្នុងវិតកៈវិតកៈហ្នឹងនៅកន្លែងសោមនស្សហ្នឹងសោមនស្សឈានហ្នឹងអានឹងយើងនិយាយថាសោមនស្សអរូបាទេទេអានឹងកណាច្រឡំសោមនស្សហ្នឹងថាព្រះអង្គថា12ហ្នឹងកណាចិត្តកិត12ហ្នឹងយើងនិយាយពីអរូបនិយាយពីរូបាទេទេរូបា12ហ្នឹងរូបា12សោមនស្សរូបាណាតាមណាកណាចឹងកណាយូរកណាពីកណាចឹងយល់ទេហ្នឹងចំនួនហ្នឹងខ្ញុំសួរម្ដងកណាសួរប៉ុន្តែប្រាប់អត់ច្បាស់ទេនៅវិញអូដឹងថាសន្សោមនុស្សមានចិត្តនឹងចង់និយាយបោកសរុបទាំងពីរអញ្ចឹងគណៈយល់ទេអញ្ចឹងជើញោមផ្សាយមេត្តាមកចាប់ជួបគ្នាថ្ងៃស្អែកបន្តសាធុសាធុសាធុខ្ញុំប្រកាសករណីសូមគ្រប់នមស្ការលោកម្ចាស់សូមគ្រប់អរគុណលោកម្ចាស់ជាអណ័យខណៈនេះក៏សូមគ្រប់អញ្ជើញលោកគ្រូអ្នកគ្រូធម្មរៀមច្បងធម្មកល្យានមិត្តលើកហាត់ប្រណមគុំអញ្ជលីនមស្ការសូមខមាទោសចំពោះព្រះគុណប្រពុតប្រ